អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមិត្តទាំងអស់គ្នាជាទីមេត្រីមិនធម្មតាផែនខេខ្លាដូចជាតារាថៃដំបងគេដែលទទួលបានពានរង្វាន់តារាសម្តែងស្រីល្អឥតខ្ចោះនៅលើទឹកដីអាមេរិក ដោយដែលប្រិមិត្តបានជ្រាបកន្លងរួចមកហើយថាតារាសម្តែងស្រីដ៏មានប្រជាប្រិយភាពកញ្ញាផែនខេងបានប្រកាសដំណឹងថាខ្លួននឹងចូលរួមប្រកួតដណ្ដើមពានរង្វាន់ក្នុងកម្មវិធី New York Festival World Best TV and Film Award 2019 ដែលធ្វើឲ្យបណ្ដាអ្នកគាំទ្ររង់ចាំអ៊ុតមើលលទ្ធផលយ៉ាងអន្តរជាតិផងដែរដោយឡែកកាលពីម្សិលមិញនេះជាថ្ងៃដែលបង្ហាញលទ្ធផលទទួលបានពីកម្មវិធីតារាស្រីកញ្ញាផែនខេក៏ទទួលបាន ពេនរង្វាន់តារាសម្តែងស្រីល្អឥតខ្ចោះដោយនេះក៏ជាភាពជោគជ័យថ្មីមួយហើយជាពិសេសក៏បានក្លាយទៅជាតារាសម្តែងថៃដំបូងគេដែលមានឱកាសដណ្ដើមបានពេនរង្វាន់ដល់ធំប្រចាំឆ្នាំមួយនេះសម្រាប់នៅលើទឹកដីសហរដ្ឋអាមេរិកផងដែរគូរំលឹកផងដែរថានេះគឺជាឆ្នាំទី2ហើយដែលតារាសម្តែងស្រីរូបនេះបានទៅចូលរួមប្រកួតដណ្ដើមពេនរង្វាន់ដល់ធំមួយនេះដោយឆ្នាំមុនលទ្ធផលដែលទទួលបានគឺមិនបានទទួលពេនរង្វាន់នោះទេដែលទៅតែទទួលបានភ
ដល់ឆ្នាំប្រចាំប្រទេសថៃពេលនេះគាត់ក្លាយទៅជាតារាថៃដំបូងគេដែលទទួលបានពានរង្វាន់តារាសម្ដែងស្រីល្អឥតខ្ចោះនៅលើទឹកដីអាមេរិកហើយពានរង្វាន់នេះផងដែរកាលពីឆ្នាំមុនកញ្ញាក៏ធ្លាប់បានចូលរួមដើម្បីដណ្ដើមផងដែរប៉ុន្តែលទ្ធផលគឺមិនបានល្អនោះទេប៉ុន្តែឆ្នាំនេះកញ្ញាគឺពិតជាទទួលបានជោគជ័យចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា